ត់នៅក្បែរអូនគ្រប់ពេលវេលាបើអូនធុញទ្រាន់ត្រង់ចិត្តទុកបងជាស្រមោលថែពុំមានទោះជាត្រឹមមួយនាទីក៏ដោយទោះមានសិទ្ធិត្រង់គេស្រមៃតែចង់បកស្រាយប្រពៃអត្ថន័យឲ្យស្រីយល់ខ្លាំងមានធ្លាប់គិតទេថាបងនេះស្រឡាញ់អូនខ្លាំងប៉ុណ្ណាមិនមែនគិតត្រឹមសងសាគឺស្មើជីវិតយុទ្ធទេធបំផុតសម្រាប់ស្នេហ៍ខ្ញុំមានទុកក្រៀមក្រំត្រូវយំឬក៏យ៉ាងណាបែរដូងមួយនេះត្រូវយំចាំពីស្នេហ៍ជីវ៉ារុះមានខ្លឹមសារបើសិនជីវ៉ាមិនឆ្លើយបងស្រឡាញ់អូនស្រឡាញ់អូនលើជីវិតស្រឡាញ់តតាជីវិតលោកនេះងងឹតអត់រាក់ស្មៃទូត្រូវចាំដល់ទឹកភ្នែកនេះហូរជន់លិចផែនដីចាំស្រី
Chỉ ước mong